สมอนโมตเนเรื่องประบาทปตูเรียดสไลกบอดบาตกจิสวามัยบังโฮชิมคลูนอัยพักกนเนตกบอดกากันลองเตหายปริเจียกรองพนันไซมีนริจะบอดตราบังเปิลประอังประโพธิสัตว์ตรงซอยปริเจียจีปริจะบอดจำบองปริเนียมปตุมเรียดกุมาព្រះចៅក្រុងព្រះនិស័យជាព្រះរាជបិតាទ្រង់ព្រះចិន្តាថាព្រះរាជកុមារទាំងនោះមុខជានាំគ្នាសម្លាប់អញដណ្ដើមយករាជៈសម្បត្តិតែសពខ្លួនពុំខានទើបទ្រង់ព្រះចិន្តាដូច្នេះហើយមានព្រះបន្ទូលថាឲ្យបុត្រសម្លាញ់មាសឪពុកទាំងឡាយប្រាគំនៅក្នុងទីនេះចូលនាំគ្នាចេញទៅនៅក្នុងទីរតីសិនទៅតម្រាំតែអំណត់អត់អំពីបិតាទៅសង្ឃានំគីមកទទួលយករាជសម្បត្តិជាខាងក្រៅចុះព្រះជាកម្មាទាំងនោះព្រមទាំងភរិយាក៏នាំគ្នាថ្វាយបង្គំលាព្រះបរមមាតាបិតាហើយចេញអំពីនគរទៅទៅដល់ផ្លូវដាច់ស្រយ៉ាងដាច់បាយដាច់ទឹករោគស្បៀងអាហារបរិភោគបំបានក៏បបួលគ្នាកັບភរិយានៃព្រះជាកម្មាពើជាមុនចែកសាច់ជា13ចំណែកហើយចែកគ្នាបរិភោគរៀងរៀងខ្លួនឯព្រះពោធិសត្វត្រូវបាន2ចំណែកគឺព្រះអង្គ1ចំណែកភរិយារបស់ព្រះអង្គ1ចំណែកព្រះអង្គលាក់ទុក1ចំណែករៀងរាល់ថ្ងៃមិនបរិភោគឡើយបរិភោគតែ1ចំណែកជាមួយភរិយាឯព្រះរាជកុមាររបស់ទេក៏សម្លាប់ភរិយាទាំង6នេះយកសាច់ចែកគ្នាបរិភោគតាមលំដាប់រហូតមកដល់ថ្ងៃជាគម្រប់6ចំណាយព្រះពុទ្ធសាសនាហើយតែមានព្រះបញ្ញាឆ្លៀសវៃបានទុកចំណាយដែលត្រូវបានខ្លួនតែរាល់ថ្ងៃលុះដល់មកថ្ងៃទី7ដែលត្រូវវេនសម្លាប់ភរិយារបស់ខ្លួននោះព្រះអង្គនៅសល់ចំណាយទាំង6ដែលបានលាក់ទុកពីថ្ងៃមុនយកមកចែកដល់ព្រះរាជកុមារទាំងឡាយហើយទ្រង់ពោលថាមនាមអ្នកទាំងឡាយក្នុងថ្ងៃនេះអ្នកចូលបរិភោគចំណែកទាំងនេះសិនចុះចាំដល់ថ្ងៃស្អែកសឹងយកគិតទៅទៀតលុះដល់វេលារត្រីព្រះរាជកុមារទាំងនោះកំពុងដេកលក់ស្ងប់ក៏នាំភរិយារបស់ព្រះអង្គរត់គេចបាត់ទៅលុះដើរឆ្ងាយបន្តិចទៅភរិយាអស់កម្លាំងមិនអាចដើរទៅទៀតបានព្រះពោធិសត្វលោកភរិយាបញ្ជិះលើស្មាហើយខំប្រឹងដើរទៅដរាបដល់បានឆ្លងផ្លូវដាច់ស្រយាលនោះផុតឯភរិយាបាននិយាយថាបពុតស្វាមីខ្ញុំស្រេកទឹកខ្លាំងណាស់ព្រះពោធិសត្វរកទឹកឲ្យភរិយាផឹកពំបានក៏យកប្រខាន់ចោះជង្គង់បង្ហូរឈាមឲ្យភរិយាផឹកជន់ទាំងពីរអ្នកនោះដើរជាលំដាប់ទៅបានដល់ទី1ក៏ធ្វើបណសាលានៅក្បែរមាត់ស្ទឹងកង្គីកណោពុមនុស្សជាច្រើនចាប់បានចោម្នាក់ដែលមានទោសចំពោះព្រះរាជាហើយនាំយកទៅកាត់ដៃជើងទៅជៀកនឹងច្រមុះឲ្យកំបុតអស់ដាក់ក្នុងពោលពីងបណ្ដែតចោលទៅក្នុងស្ទឹងកង្គានោះបុរសកំបុតនោះចេះតែស្រែកធ្ងោហៅព្រះបរមពុរិស័ទបានលឺសំឡេងនោះហើយមានមេត្តាអាណិតអសូរចោលទៅក្នុងស្ទឹងរើសយកទៅមណ្ឌលសាលារោគថ្នាំលាបបិទរុំដំបៅឲ្យឯភរិយារបស់ព្រះពោធិសត្វខ្ពើមរអើបុរសកំបុតនោះមិនដែរក៏លែកមើលចំឡើយព្រះពោធិសត្វទ្រង់ថែរក្សាបុរសកំបុតនោះតរតែបានសះជាដោយស្រួលបួលដល់ជាស្រួលបួលហើយភរិយារបស់ព្រះពោធិសត្វនោះជាស្រីអប្រិយមានគំនិតអាក្រក់ក្បត់ចិត្តស្វាមីកាលបានឱកាសស្ងាត់ហើយក៏នៅជាមួយអាកបុតនោះទៅអត់កត់ក្រែងដល់ស្វាមីឡើយមិនតែប៉ុណ្ណោះសោតគិតរកកលបាយនិងសម្លាប់ព្រះពោធិសត្វជាស្វាមីរបស់ខ្លួនទៀតហើយក៏ខ្លែងនិយាយថាបើពិតអ្នកជាស្វាមីការដែលខ្ញុំជិះលើស្មាអ្នកចេញផុតអំពីផ្លូវឆ្ងាយដែលស្រីយ៉ានោះមកបានឃើញភ្នំមួយធំខ្ញុំបានបួងសួងបន់ស្រន់ទេវតាថាបើសិនជាខ្ញុំនិងស្វាមីរបស់ខ្ញុំបានរួចរស់ជីវិតកាលណាខ្ញុំនឹងប្រឡងមកធ្វើពលកម្មដល់លោកក្នុងការនោះពំខានឥឡូវនេះដល់ពេលដែលខ្ញុំនឹងត្រូវធ្វើពលកម្មបូជាដល់ទេវតាហើយនាងថាតែប៉ុណ្ណោះក៏នាំព្រះពោធិសត្វទៅឯភ្នំ
ហើយនោះលោកដល់ហើយទើបនិយាយថាបបិទ្ធអ្នកជាស្វាមីខ្លួននេះជាទេវតាដ៏ដំផុតខ្ញុំនឹងដើរទៅសិនអ្នកបីជុំថ្វាយបង្គំអ្នកជាមុនសិនរួចហើយសឹងធ្វើពលិកម្មបូជាដល់ទេវតាជាខាងក្រោយស្រីចង្រៃពោពាកយ៉ាងនេះហើយក៏ឲ្យប្រពោលសត្វឈោបែរមុខទៅរកគ្រោះភ្នំ ហើយធ្វើអាការៈហាក់ដូចជាមានប្រាថ្នាដើម្បីថ្វាយបង្គំបូជាដល់ព្រះបរមពុទ្ធសាសន៍ទំលាក់ទៅក្នុងជ្រោះភ្នំតោកលមីមានត្រឡប់ទៅកាន់សំណាក់អាកំពត់នោះវិញដោយប្រញាប់ប្រញាល់ហើយព្រះបរមពុទ្ធសាសន៍ដែលធ្លាក់ទៅក្នុងជ្រោះនោះហេតុតែបនបារមីដែលព្រះអង្គបានសាងទុកពីពុទ្ធជាតិក៏ធ្លាក់ទៅលើល្បះសុខទ្រុបលើចុងល្វីមួយដើមជាឈើឥតបន្លាតែទ្រង់មិនអាចដើរចុះទៅក្នុងទីរទេះបានឡើយក៏បែកផ្លែល្វាបរិភោគន
chi a kambot lơ sma da chênh mơ om pi pre to rok som tien bai chnay ke sop chro loh dam bai chichem risa a kambot ka ba mien ke su tha boroh ni trœu chi avai ning nieng vi ko tang riep ro prap tha jeung teng pi neak chi bong bon chi don muoy ning khnie puok chah tum bam som kum aoy khnyom ko su trong khom prang risa svamai robos khluon tau អ្នកនឹងគបបានលឺសម្ដីសាសសាប្រៀបរាប់កុហកប្រាំដូច្នោះហើយក៏គិតថានាងនេះជាស្រីល្អមានសេចក្តីគោរពប្តីណាស់តើនាំគ្នាឲ្យបាយបបោជាច្រើនបានឲ្យតាំងកញ្ច្រែធំមួយហើយប្រាប់ថានាងចូលដាក់ប្តីរបស់នាងឲ្យអង្គុយនៅក្នុងកញ្ច្រែងនេះហើយទួតាទៅដើម្បីកុំឲ្យលំបាកពេក នាងនោះក៏ធ្វើតាមបង្គាប់ដែលគេប្រាប់ហើយទូលក៏កំបុតដើររៀងរៀងទៅដល់ក្រុងព្រះនិស្ស័យដាក់អាកំបុតចុះអំពីក្បាលឈប់សម្រាកបរិភោគអាហារចំណីក្នុងសាលាសម្រាប់ឲ្យទៀនរបស់ព្រះពុទ្ធសាសនានោះរួចហើយលើអាកំបុតទូលទៅទៀតក៏ជួចទៅពេលនោះព្រះបរមពុរិស័ទស្ដេចយើងទៅក្នុងរោងទៀនដើម្បីឲ្យព្រះ ទៀនមហោបចំណីដល់ពួកមហាជនទាំងឡាយផ្ទាល់ព្រះខុសព្រះអង្គរួចហើយត្រឡប់ចូលទៅកាន់ព្រះរាជនិវេសវិញស្រាប់តែទាត់ឃើញស្រីនោះត្រង់ផ្លូវហើយត្រាស់សួរមហាជនទាំងឡាយថាគេទួលអ្វីមនុស្សទាំងនោះក៏ក្រាបទូលថាបព្វិតព្រះសម្មតិទេស្រីនេះទូលស្វាមីរបស់ខ្លួនដែរកំបុតអវយវៈជាស្រីមានសេចក្តីគោរពកោតក្រែងដល់ប្តីរបស់ខ្លួនព្រះបរមពុរិស័ទក៏ទ្រង់ប្រើវិជ្ជាបម្រើឲ្យទៅហៅនាងនោះមកហើយ ទ្រង់ជាច្បាស់ថាជាភិរិយារបស់ព្រះអង្គពីដើមទើបទ្រង់ឲ្យគេលើកអាកបុតនោះចេញអំពីកញ្ច្រែងហើយត្រាស់សួរសពគ្រប់នាងនោះក៏បានថ្លែងសាសាប់សេចក្តីក្រាបទូលសពគ្រប់តាមនេះដែលបានថ្លែងរួចមកហើយក្នុងខាងដើមព្រះជាទ្រង់ត្រាស់សួរបញ្ជាក់ថានាងឯងក្រែងជាភិរិយារបស់បទុមកុមារជាធីតារបស់ស្ដេចអាណោះមែនឬហើយជាស្ត្រីមានឈ្មោះយ៉ាងនេះ ហកឈាមដែលហូរចេញពីខ្លួនអញហើយនាងឯងក្បត់ចិត្តអញទៅស្រឡាញ់អាកបុតនេះបានច្រានអញទម្លាក់ទៅក្នុងជ្រោះក្នុងមែនឬហើយនេះនាងឯងស្គាល់អញឬទេឬក៏ស្មានថាអញស្លាប់ក្នុងជ្រោះនោះបាត់ទៅហើយត្រាស់ដូច្នោះហើយបង្គាប់ពួកអាមាត់ថាអ្នកទាំងឡាយរាល់គ្នា
ចូលយកអំរេមកសំពងសម្លាប់អាកំបុតចង្រៃអរព្រៃនេះឲ្យឆាប់ទៅហើយចូលនាំគ្នាកាត់ត្រចៀកច្រមុះនៃស្រីបាបកាលៈគិនីនេះឲ្យឆាប់គំទុកវាព្រះពុទ្ធសាសនាបានត្រង់ធ្វើអាការៈកំហែងគំរាមយ៉ាងនេះដើម្បីគ្រាន់តែបង្អត់សេចក្តីក្រោធបំណោះទេព្រះអង្គមិនឲ្យគេធ្វើយ៉ាងដូចនោះឡើយ ហើយព្រះអង្គទ្រង់ប្រើរាជអាមាត្យឲ្យចងកញ្ច្រែងលើក្បាលនាងនោះដល់ដូចដើមវិញហើយឲ្យដាច់អាកំបុតទៅក្នុងកញ្ច្រែងនោះទ្រង់និរទេសឲ្យចេញផុតពីព្រំដែនរបស់ព្រះអង្គសូមអនុមោទនា